ដែលកន្លងបាទគឺថតនៅបរិវេណនៃអាងទឹកជីងចក់ចា៎បាទហើយស្ថិតនៅក្នុងទីក្រុងប៉ៃលិនផងដែរខ្ញុំបាទពន្លឺនិងកញ្ញាសុភាពសូមជម្រាបសួរបងប្អូនពុកម៉ែដែលរស់នៅក្នុងស្រុកក៏ដូចជាបងប្អូនពុកម៉ែដែលរស់នៅឯក្រៅប្រទេសផងដែរបាទថ្ងៃនេះខ្ញុំបាទទាំងពីរតាមរយៈផលិតកម្ម SR បាទបានមកដល់កន្លែងមួយដែលពុកម៉ែបងប្អូនកំពុងតែឆ្ងល់ថាតើនៅទីនេះគឺជាតំបន់អ្វីភូមិអ្វីបាទខ្ញុំបាទនិងកញ្ញាសុភាពសូមជម្រាបផងដែរថាទីនេះគឺស្ថិតនៅក្នុងក្រុងប៉ៃលិនបាទនៅក្នុងភូមិសួនអំពៅខាងកើតបាទហើយតាមរយៈទេសភាពបាទដែលពោពេញទៅដោយពណ៌ខៀវស្រងាត់នៅខាងស្ដាំឆ្វេងដៃនៅខាងស្ដាំនិងឆ្វេងដៃរបស់ខ្ញុំបាទនេះគឺសុទ្ធតែជាសួនចំការពោតហើយនៅខាងមុខនេះគឺសុទ្ធតែជាចំការល្ងផងដែរបាទហើយតាមរយៈទេសភាពដ៏ស្រស់ស្អាតនេះផងដែរខ្ញុំបាទទាំងពីរនឹងបង្ហាញជូននៅចម្រៀងមួយបទដែលមានចំណងជើងថាប៉ៃលិនដួងចិត្តប៉ៃលិនដួងចិត្តThank you.
ាត់អូនទីខ្ញុំបាទឈ្មោះវងវីរថាហើយកញ្ញាឈ្មោះជាម៉ារីលីនបាទបានរួមគ្នាសម្ដែងនៅចម្រៀងបបតដែលមានចំណងជើងថាជីវិតកម្មករត្បូងដែលមានទីតាំងស្ថិតនៅភូមិបតាំងស៊ូសង្កាត់បយាខាបាទទីក្រុងបៃលិនបាទyou
lần tiếng là lấy dựng đa căn lịch ngày tới hay lấy căn lịch cua tới cua tới dù ta nó tao vo tao ngay em tới hay đến thằng lại đến cho hai thằng vậy đấy đi xua kia có xua chừng này hai vậy đấy cần đặt tí tí ô chừng này ấy ông bay những cái chừng này bắt bị đó mi chừng nói chưa tham đấy pro máy vốn sẽ ổn và bị chết trong lần chiến lượng lực từng nhà ta mang chặt nát đốt cho từ trong một tuần. ចាស់នឹងខ្ញុំមានសមាបត្តិរួមជាមួយនឹងលោកសវណ្ណមករាសូមគោរពអរលោកលោកស្រីអ្នកកញ្ញាពីចម្ងាយចា៎បាទខ្ញុំមកសួរជំរាបសួរដែរហើយបងប្អូនយើងឃើញថាខ្ញុំបាននឹងកញ្ញាមានសមាបត្តិកំពុងតែសម្ដែងបទចម្រៀងមួយបទដែលមានចំណងជើងថាទំនួញគីតាដែលសម្ដែងនៅខណ្ឌប៉ៃលិនជាផ្សេងទីនេះគឺបឹងជីងចក់អូឡាជីងចក់ចា៎នេះគឺភ្នំខៀវក្រោយនេះខ្ញុំបាទសូមជម្រាបបងប្អូនយើងចង់ដឹងថាតើអត្ថន័យនៃបទនេះមានន័យយ
ตัวทาตาตรอชีวาบัตนาหา
បាទនឹងកញ្ញាមេសាបតីចាយើងទាំងពីរអ្នកបានរួមសម្ដែងបទមួយដែលមានចំណងជើងថាចំណោប៉ៃលិនចាគឺទៅថតនៅក្នុងក្រុងទីក្រុងប៉ៃលិនខណ្ឌប៉ៃលិនជាពិសេសទីនេះផ្ទាល់គឺនៅភ្នំជីងចក់Thank you.
គឺយើងខ្ញុំបានមកដល់ភូមិធាវគឺទឹកជ្រោះជាន់ទី2បាទហើយក៏បានសម្ដែងនៅបាត់មួយដែលមានចំណងជើងថាអូទឹកខ្លាបុកហាប៉ៃលិននៅប៉ៃលិនបាទទីនេះគឺថាយើងថតនៅសង្កាត់តាកុកខណ្ឌតាបុកខណ្ឌក្នុងប៉ៃលិនក្រុងប៉ៃលិនបាទនេះគឺជាទិដ្ឋភាពមួយដ៏ស្អាតមែនទែននៅរីត្រីទៅរីត្រីចា៎Thank you.
បាទជំរាបសួរប្រិយមិត្តទាំងអស់ជាទីមេត្រីនៅថ្ងៃនេះដែរខ្ញុំបាទពន្លឺនិងកញ្ញាសុភីបសូមបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកជួបជាមួយនឹងបទចម្រៀងថ្មីមួយបទទៀតដែលមានចំណងជើងថាបៃលិនព្រលឹងស្នេហ៍បាទដែលស្ថិតនៅក្នុងភូមិបហុយសង្កាត់បយ៉ាខាបាទហើយបទនេះមានអត្ថន័យយ៉ាងណានោះគឺលោកស្រីនាងកញ្ញានឹងបានទស្សនានាពេលបន្តិចទៀតនេះថ្មីឲ្យខ្ញុំទុកព្រួយក្រុមតែរូបអូនមួយព្រួយអើយតែព្រួយយល់តែសុបិនបដិនីរំដួលបាយលិនជាងព្រាត់គ្នាសិនអូនអើយអើយអូនកុំបំភ្លេចមកតែភូមិរត្រែប៉ាហីខ្ញុំអើយdam
ក្នុងជា